โอเคเนี่ยตามคณีอ่ะแล้วยิงมาได้กลายก้อนนี้ยิงมาดังบอกก้อนนั้นก้าวไอ้เกี่ยบองบอกเต็มบอกเต็มกาโต้โอเคตาเลยอันนี้ตอนเนี่ยตอนเปลี่ยนที่ไฮของเคยสมมุติช่วยนับเปลี่ยนเล่นเล่นจะเปลี่ยนไปเจ๊งไงไม่ก็ไปเยอะบอกไม่ก็มาโอเคโอ้จอดมาเอาหน้ามาแค่ที่เล่นไปยังแค่อ่านจอเฉยเล่นจะแพ้ไปเจ๊งយើងនឹងជួបបាយគ្នាអររយៈពេលមួយសប្តាហ៍ហើយហើយបើសិនជាអ្នកទាំងអស់គ្នា follow ខ្ញុំក្នុង Instagram ហើយ like Facebook page របស់ខ្ញុំគឺប្រកាសជាឃើញខ្ញុំបោះរូបគេជាមួយនឹងវីដេអូពេលដែលខ្ញុំទៅលេងកំពង់សោមរយៈពេល4ថ្ងៃហើយទៅលើកហ្នឹងគឺទៅថតដោយការដែលខ្ញុំទៅសៀមរាបលើកមុនចឹងដែរវីដេអូហ្នឹងគឺខ្ញុំចង់ផ្ដោតលើភាពសប្បាយសប្បាយខ្ញុំចង់ផ្ដោតលើភាពអវិជ្ជមានដែរមិនតែទោះបីជាយ៉ាងម៉េចក៏ខ្ញុំត្រូវតែនិយាយដែរអញ្ចឹងវីដេអូហ្នឹងគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីបទពិសោធន៍របស់ខ្ញុំរយៈពេល4ថ្ងៃនៅកំពង់សោមហ្នឹងវាយ៉ាងម៉េចខ្លះពេលដែលខ្ញុំចូលទៅដល់ក្រុងកំពង់សោមនឹងដបងផ្លូវខ្ទេចសឹងទាំងអស់ឲ្យផ្លូវហ្នឹងហុយទៀតហើយតាមផ្លូវសិតតែសម្មាមសិតតែកណោខ្ទេចកទីគេសង់ផ្ទះខ្ញុំនឹងមកទីក្រុងហ្នឹងគឺកំពង់ប្រសង់ឡើងហ្មងទៅដល់ណាក៏ដោយមកក្រុងសៀមរាបនឹងងាកទៅខាងឆ្វេងដៃគេសង់ផ្ទះងាកទៅខាងស្ដាំដៃគេសង់អគារហើយកំពង់សោមឥឡូវសិតតែអគារពោះពោះអត់ដូចមុនហ្នឹងមួយមកឡងមានអារម្មណ៍ផ្លៃភ្នែកមែនទែនហើយលើកចឹងក្រោយបំផុតដែលខ្ញុំទៅកំពង់សោមគឺការខ្ញុំអាយុប្រហែលជា10ឆ្នាំហើយមកលើកហ្នឹងគឺផ្លៃមហាសែនផ្លៃព្រោះអីពេលចូលទៅដំបងមានអារម្មណ៍ថាខ្លួនឯងហ្នឹងមិនមែននៅក្នុងទឹកដីខ្មែរផ្លាក់ហាងផ្លៃគឺសិតតែអសរចិនទាំងអស់នៅជុំវិញខ្លួនគឺអសរចិនសឹងតែគ្រប់ទាំងអស់ហើយអសរខ្មែរក៏មានដែរប៉ុន្តែគ្រាន់តែមានតែជាអសរចិនហើយនៅតាមផ្លូវតាមអីគឺឃើញសិតតែចិនមកមានអារម្មណ៍ចំផ្លៃម៉ាហើយខ្ញុំគ្រាន់តែឃើញហ្នឹងមកសញ្ញាចិត្តហ្មងចង់ទៅផ្ទះវិញដល់ចឹងទៅកន្លែងដំបូងគេដែលខ្ញុំទៅគឺឆ្នេរអូត្រេសហើយនៅហ្នឹងអត់ខ្ញុំចាប់អារម្មណ៍ថាភ្ញៀវទេសចរគឺមានតិចជាងមុនឆ្ងាយឆ្ងាយខ្លាំងហ្មងព្រោះឯការដែលខ្ញុំមកការខ្ញុំអាយុប្រហែលជា10ឆ្នាំជាងហ្នឹងការហ្នឹងមនុស្សច្រើនណាស់ណាកន្លែងឆ្នេរអូត្រេសហ្នឹងមនុស្សឡើងពេញនឹងអត់ដឹងថាមនុស្សទៅណាដល់ពេលចឹងទៅឆ្ងល់ចំបាត់ភ្ញៀវបាត់អីទៅណាអើយខេតហ្នឹងធូរអារម្មណ៍មែនតើហ្មងកន្លែងហ្នឹងយើងដើរលេងលេងមកពេលច្រើនយើងឃើញថាភ្ញៀវទេសចរដែរមកលេងយ៉ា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 ពេលដែលខ្ញុំជិះឡានទៅកំពង់សោមហ្នឹងដំបូងឡើយថាចូលកន្លែងទឹកធ្លាក់ក្បាលឆាយសិនព្រោះខ្ញុំអត់ដែរទៅកន្លែងហ្នឹងដែរដល់ពេលជិះចូលទៅគេធ្វើផ្លូវធ្វើលូធ្វើអីបាត់ចូលអត់រួចអញ្ចឹងក៏ម្លងកន្លែងហ្នឹងមកទៅមកកំពង់សោមមកមកហើយកន្លែងដែលខ្ញុំទៅដើរនៅក្នុងកំពង់សោមហ្នឹងមានដូចជាឆ្នេរអូត្រេសឆ្នេរហាវ៉ៃឆ្នេរជ័យជំនះឆ្នេរអេក្រិចមួយឆ្នេរជ័យជំនះមួយគ្នាដែរត្រូវបើនិយាយពីទឹកសមុទ្រនៅឆ្នេរអូត្រេសគឺឡើងខ្មៅបោះលូចូលខាងពេកមកទៅព្រោះខ្ញុំគ្រាន់តែឃើញទឹកហ្នឹងខ្ញុំអត់ហ៊ានចូលមួយហ្មងនិយាយមែនតើប៉ុន្តែដល់ពេលទៅដល់ឆ្នេរឆ្នេរឯករាជ្យទឹកថ្លាឆ្វេងហ្មងទឹកឡើងបៃតងព្រោះឃើញចង់ហក់ចូលមួយហ្មងបរិសុទ្ធស្រងថ្លាកំពង់សោមគឺមានប៉ុណ្ណឹងប៉ុន្តែចំណុចដែលសំខាន់ចំណុចដែលសប្បាយគឺពេលដែលខ្ញុំធ្វើដំណើរទៅកាន់កោះរុងហើយទិញសំបុត្រអស់ម្នាក់ដូចជា20រៀលទៅវិញទៅមកទិញសំបុត្ររួចហើយណាហើយទូកគេចាប់ដើមចេញមក1កន្លះដល់ពេលចិត្ត10ម៉ោងខ្ញុំទៅដល់អាកន្លែងកំពង់ផែទូកហ្នឹងទៅយកសំបុត្រឲ្យគេគេថាទូកហ្នឹងពជាចេញមក2វិញហើយបន្តមកទៅខ្ញុំមួយគ្នាគ្នាខ្ញុំម្នាក់ហ្នឹងទៅគួយញ៉ាំអីនៅកន្លែងក្បែរហ្នឹងគួយផឹកអីដល់ពេលចិត្ត10ម៉ោង2ទៅសួរគេគេថាទូកចេញបាត់ហើយដល់យើងបុគ្គលិកក្រុមហ៊ុនទូកមួយហ្នឹងនាំខ្ញុំទៅចូលទូកក្រុមហ៊ុនមួយទៀតតាមប្រទេសដបងខ្ញុំហៅជាអាទូកធំហ៎ដល់ក្រោយមកទៅជាអាកណូតទូកនេះក៏ជាលើកទី1ដែរដែលខ្ញុំជិះកណូតព្រោះតែជិះកណូតពីមុនមកវាលឿនខ្លាំងមែនទែនហើយនេះក៏ជាលើកទី1ដែលខ្ញុំទៅដល់កោះរងខ្ញុំមិនដែរស្គាល់កោះហ្នឹងមិនអត់ដែរឃើញអត់ដែរដឹងពីវាទាំងអស់ពេលទៅខ្ញុំមានអារម្មណ៍ថាកន្លែងហ្នឹងមើលទៅគួរឲ្យសប្បាយ
លទៅដល់ហ្នឹងសាំតប៉ែផ្លេចកាបូបនៅលើកណោតហ្នឹងទៀតដល់អញ្ចឹងខ្ញុំអត់ដឹងថាក្រុមហ៊ុនទូកហ្នឹងវាពីរហ្នឹងវាខុសគ្នាដល់អញ្ចឹងខ្ញុំទៅសួរអាក្រុមហ៊ុនដែលខ្ញុំទិញសំបុត្រហ្នឹងសួរប្រាប់ថាខ្ញុំបាត់កាបូបបាត់អីដល់គេថាយ៉ាទូកហ្នឹងអត់មានម៉ោងហ្នឹងប៉ុណ្ណាដល់យកចុះឡើងយកឡើងបាទខ្ញុំទៅសួរក្រុមហ៊ុនមួយទៀតគេនាំខ្ញុំទៅសួរក្រុមហ៊ុនមួយទៀតបានអបាត់កាបូបបាត់អីបានគេហៅយើងអញ្ចឹងត្រូវចាំគេថ្ងៃស្អែកម៉ោង9បានគេយកកាបូបមកឲ្យវិញហើយក្នុងកាបូបនោះវាមានសំខាន់ដែរមានតែកៅអៅរបស់ខ្ញុំអញ្ចឹងមួយថ្ងៃហ្នឹងគឺអត់មានកៅអៅពាក់សាមហ្មងបើសិនជាអ្នកទាំងអស់នេះឆ្ងល់ដល់ចុងភ្នៅពួកអឺរ៉ុបពួកអាមេរិកពួកអីពួកស្បៃសហ្នឹងតណាក់អស់ហើយពួកហ្នឹងគឺនាំគ្នាជិះទូកទៅកោះរងអស់ហើយអត់មាននៅកំពង់សោមនៅកំពង់សោមគឺមានតិចមែនទែនទៅដល់ហ្នឹងគឺអត់សូវមានចិនទេគឺសិតតែពួកស្បៃសហហើយពេលទៅហ្នឹងគឺដីសន្តាគារមួយនៅក្បែរឆ្នេរហ្នឹងដែរហើយសន្តាគារហ្នឹងគឺកាន់កាប់ដោយពួកស្បៃសហហ្មងពួកបរទេសហ្មងមិនមែនខ្មែរណាកាន់ទេហើយសន្តាគារធ្វើលយធ្វើរបៀបឈើទាំងអស់ប៉ុន្តែនៅលើកោះហ្នឹងគេដាក់ថាជាភ្លើងអគិសនីដែលគេប្រើប្រាស់ហ្នឹងគឺដើរដោយម៉ាស៊ីនភ្លើងអញ្ចឹងម៉ាស៊ីនត្រជាក់គឺអាចបើកធ្វើពី5:00ល្ងាចដល់12:00ព្រឹកដល់ពេលចន្លោះហ្នឹងគឺគេបិទអត់ឲ្យបើកម៉ាស៊ីនត្រជាក់បើកបានតែទាំងហាលទេពេលរៀបដល់កោះរងភ្លៀងគឺខ្ញុំចាប់អារម្មណ៍ថាទឹកសមុទ្រឡើងថ្លាថ្លាឆ្វង់មើលឃើញដល់បានមកឃើញឡើងមានអារម្មណ៍ថាងៀងធូរចិត្តបន្តិចព្រោះឲ្យឃើញទឹកសមុទ្រនៅកំពង់សោមដូចយ៉ាប់ដល់ហើយហើយសកម្មភាពសប្បាយសប្បាយដែលខ្ញុំធ្វើនៅលើកោះរងហ្នឹងគឺជិះទូកទៅមើលផ្កាសមុទ្រទេផ្កាយសមុទ្រផ្កាសមុទ្រផ្កាថ្មច្រឡំចាំពេលនេះទៀតគឺយើងធ្វើអីបិចខនយ៉ាតែតែយ៉ាគេយកម្នាក់5អៀទៅមកហើយនៅលើទូកហ្នឹងគឺគេឲ្យមានអាមេបពាក់មេបដរខាមកមានម៉ាស់មានវ៉ែនតារបស់គេហ្នឹងគេមានអៅពូមានឲ្យទាំងអស់មកសែតខ្ញុំទៅពេលទៅហ្នឹងជាមួយទឹកខ្ញុំច្រឡំតែពាក់បើជើងឯណាសាំតែប៉ះពេលដែលអ្នកទាំងអស់នេះមើលវីដេអូនៅក្នុងកញ្ចក់ទូរស័ព្ទទូចមួយមានអារម្មណ៍ថាធម្មតាអត់មែននេះគួរអស់ចាតែបើសិនជាអ្នកទាំងអស់នេះទៅដល់កន្លែងផ្ទាល់ពាក់វ៉ែនតាហ្នឹងជាមួយទឹកក្រមទឹកហ្នឹងមើលនឹងភ្នែកហ្មងបាទដឹងថាស្អាតប៉ុណ្ណាវាឡើងអស់ចាមកដល់ពេលមើលទឹកក្រមទឹកនឹងទៅហែបដាតខ្លួនបដាមើលទឹកក្រមនឹងមានត្រីមានកាថ្មមានអីឡើងស្អាតមែនទែនបន្តមកទៅពេលល្ងាចហ្នឹងគឺពួកខ្ញុំនាំគ្នាទៅអាហ្នឹងគេហៅplankton plankton ហ្នឹងទៅមើលសត្វអាហ្នឹងលើរបៀបការភ្លើងអញ្ចឹងទឹកក្រមទឹកវាភ្លឺភ្លឺម៉ោង7ល្ងាចគឺពួកខ្ញុំចេញទៅទៅកន្លែងហ្នឹងគឺគេបាត់ភ្លើងបាត់ល្ងាចឆឹងទាំងអស់ទឹកក្រមទឹកហ្នឹងហើយដល់ពេលយើងយកដៃកោទឹកហ្នឹងកោរចេញតិចតិចភ្លឺភ្លឺហ្នឹងមកហើយបើសិនជាយើងហក់ជាមួយទឹកហ្នឹងហើយពាក់អាវ៉ាអាវ៉ែនតាមួយទឹកហ្នឹងណាមើលទៅក្រមទៅគឺភ្ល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 ឺឡើងលយមែនតើហ្មងអាហ្នឹងបើតាខ្ញុំសើចមើលគេថាអាហ្នឹងជាសត្វប្រភេទសត្វទូទូសមុទ្រហ្នឹងដល់ពេលយើងនៅក្រមទឹកហ្នឹងទៅយើងយកដៃហែលទឹកយកដៃធ្វើចលនានៅក្រមទឹកហ្នឹងវាចេញតិចតិចភ្លឺភ្លឺមកដូចការភ្លើងដូច7-8ឡើងវាឡើងអស់ចាមែនតើមើលមកហើយខ្ញុំជឿថាសកម្មភាពទាំងអស់ហ្នឹងខ្មែរយើងភាគច្រើនគឺអត់ទៅលេងកន្លែងចឹងចឹងហីព្រោះអ្នកដែលខ្ញុំទៅជាមួយហ្នឹងគឺភាគច្រើនសិតតែបរទេសទាំងអស់មានខ្មែរដែរមិនដែរខ្មែរហ្នឹងគាត់ទៅមួយសង្សារគាត់បរទេសដែរថាពេលទៅមើលអា plankton ហ្នឹងទៅជាមួយគ្នាខ្ញុំ4នាក់ខ្មែរហើយជាមួយនឹងសេសៃបរទេស2នាក់ដល់ពេលទៅដល់កន្លែងហ្នឹងគេឲ្យយើងហក់មុជមើលអាកតិកតិភ្លឺភ្លឺហ្នឹងណាហើយគ្នាខ្ញុំអត់ទៅមិនគេហ៊ានចុះមុជទេដល់ហើយលេសាប់សេះបោទៅនឹងដោះកៅខ្វោខ្វោខ្វោហក់ជាមួយព្រោះពួកនឹងហ៊ានមែនហើយបន្ទាប់មកពេលល្ងាចហ្នឹងគឺខ្ញុំញ៉ាំអីនៅកន្លែងមាត់ឆ្នេរហ្នឹងមកហូបគេគេធ្វើញុំទៅមកហូបនៅកន្លែងហ្នឹងសឹងតែទាំងអស់គេធ្វើមកតម្រូវសម្រាប់ពួកអឺរ៉ុបហ្មងមួយចានគេតម្លៃគេប្រហែលជា5-6ហើយចានគេធំធំណាស់ញ៉ាំតែមួយមុខហ្នឹងគឺឆ្អែតហ្មងដល់ផឹកស្អែកខ្ញុំទៅជិះម៉ូតូទឹកមករយៈពេលដែលខ្ញុំទៅកំពង់សោមហ្នឹងគឺមានទៅជិះម៉ូតូទឹកហ្នឹងសប្បាយជាងគេម៉ូតូទឹកហ្នឹងគឺជិះថ្លៃវា1 ម៉ោង $120ថ្លៃមែនទែនថ្លៃខ្លាំងហើយខ្ញុំយកម៉ូតូ2ជិះគ្នា2នាក់តែជិះតែកន្លះម៉ោងឯងពេលជិះដំបងហើយខ្ញុំអត់ដែរជិះម៉ូតូទឹកហ្នឹងពីមុនមកទេព
ពេលដែលឃើញគេជិះមានអារម្មណ៍ណាមើលទៅធម្មតាមើលទៅស្រួលជិះទៅដល់ពេលឡើងជិះខ្លួនឯងណាទៅខ្ញុំមិនជិះតែម្នាក់ខ្ញុំមិនព្រោះខ្ញុំអត់ចេះជិះដូច្ចឹងអ្នកជួលម៉ូតូហ្នឹងគេមានគ្នាគេជិះពីខាងក្រោយខ្ញុំហើយប្រាប់ខ្ញុំថាត្រូវធ្វើម៉េចអីធ្វើម៉េចហើយម៉ូតូទឹកហ្នឹងវាមិនមែនរបៀបមូហ្គែដូចម៉ូតូយើងណាតើបងចេះឆ្ងល់ចុះអាកន្លែងហ្គែមូទៅអញ្ចឹងគឺមានអាកន្លែងដឹកប្រាំងយ៉ាងហ្នឹងណាអាហ្នឹងចុចទៅវាទៅមុខដល់ហើយជិះត្បូងហ្នឹងគឺខ្ញុំអត់ហ៊ានជិះលឿនទេព្រោះខ្លាចកលាប់ធ្លាក់ទៅលើហ្នឹងចុចទៅទៅទីធម្មតាយឺតយឺតដល់ពេលកន្លែងបោះហ្នឹងអាម៉ូតូហ្នឹងវាកាច់ខ្លាំងហ្មងខ្ញុំមានអារម្មណ៍ថាខ្លាចតែធ្លាក់ទៅលើម៉ូតូខ្លាចតែកលាប់ម៉ូតូដល់ពេលជិះបានប្រហែល5នាទីខ្ញុំរៀងសមមួយម៉ូតូហ្នឹងលើចាប់ដាក់មកកប់ហ្មងចុចទៅមកកប់ហោះយោហ្មងសុបាយខ្លាំងជិះម៉ូតូទឹកហ្នឹងខ្ញុំមើលកុងតឺម៉ូតូទឹកហ្នឹងល្បឿនវាអតិបរមាវា51ម៉ាលបើគិតជាគីឡូ85គីឡូលឿនខ្លាំងមែនតើមិនយឺតទេម៉ូតូហ្នឹងហើយដល់ពេលជិះទៅខ្ញុំមួរហ្គែមកកប់ទៅអាឡូបុកមកសឹងថាធ្លាក់លើម៉ូតូខំបង្ទប់អាដៃកាន់ចង្កូតហ្នឹងឡងផងមកតហឹងហ្មងដល់ពេលយើងបើកលឿនទៅអាឡូបុកមកចាំយើងម៉ូតូវាអៀងទៅដៃយើងខំបង្ទប់ម៉ូតូទាញចង្កូតទៅតាមហ្នឹងហ្មងអញ្ចឹងបើសិនជាយើងអត់អាចពេលថាអាចគ្រប់គ្រងម៉ូតូនឹងបានណាពិបាកបត់មែនតើចង់ពេលផ្អៀងចុះខ្ញុំបត់ទៅវិញឡើងខំផងទឺចង្កូតឡើងវិញទៅមកទៅរួចហើយជិះម៉ូតូហ្នឹងតើផង់ទប់ខ្លួនឯងតើខំហ្នឹងធ្លាក់ទៅលើម៉ូតូខ្ញុំប៊ីធ្លាក់ឡើងម្ដងណាពេលអាឡូបុកមកហើយអាពេលខ្លះអាឡូបុកមកចុះជិះលើអាឡូហោះឡើងលើអឺសុបាយមែនតើមកបើសិនជាអ្នកទាំងអស់នឹងចង់ដឹងថាបត់ពិសោធន៍ជិះម៉ូតូទឹកហ្នឹងវាមិនមិនចាំទៅលេងសមុទ្រមិនចាំទៅជួលម៉ូតូគេម៉ូតូយើងធម្មតាជិះលើគោកហ្នឹងតោះមកផ្លូវណាដែលថាវាអលាក់ខ្លាំងមែនតើណាជិះចូលឲ្យមូហ្គែម៉ូតូនៅកាប់ហ្នឹងឯងដូចគ្នាចឹងឡើងលើចុះក្រោមឡើងលើចុះក្រោមមែនពិបាកទប់ខ្លួនណាលើហ្នឹងតែពេលជិះហើយស៊ូអ៊ីម្ចាស់អ្នកកាន់កន្លែងម៉ូតូទឹកហ្នឹងស៊ូគាត់អ៊ីម៉ូតូទឹកមួយម៉ានអីគាត់ច្អល់អានេះ10000អានេះ12000ឃើញអុយឡើងសង្កាចិត្តមកថ្លៃមែនម៉ូតូទឹកហ្នឹងថ្លៃយ៉ាងឡានទៀតតាមទៅគោដៅខ្ញុំដំបងពេលដែលខ្ញុំទៅកន្លែងកោះរុងហ្នឹងខ្ញុំថាចង់ទៅជំមុជទឹកទៅក្រោមបាត់សមុទ្រគឺពាក់អាកអាវខ្មៅហើយមានអុកស៊ីហ្សែននៅខាងក្រោយហ៎ប៉ុន្តែដោយសារខ្ញុំអត់ចេះហែលទឹកបែបអញ្ចឹងគេអត់ឲ្យជិះសាមហ្មងបើសិនជាទៅលើក្រោយហាត់ហែលទឹកឲ្យចេះទៅជាមួយនឹងក្រោមហ្នឹងហ៎ចង់មើលបាត់សមុទ្រក្រោមហ្នឹងវាស្អាតប៉ុណ្ណាផុតពីហ្នឹងមកពេលថ្ងៃគឺទៅជួលទូកគេជិះដើរលេងជាមួយកោះហ្នឹងហ៎ជិះដើរលេងហ្នឹងទៅលើទូកហ្នឹងចាក់ចម្រៀងចាក់អីរាំពេញលើទូកហ្នឹងហើយចាក់ចម្រៀងចាក់អីរាំពេញលើទូកហ្នឹងហើយទៅស្ទូចថៃថៃហ្នឹងស្ទូចបានហើយយកមកអាំងញ៉ាំលើទូកដល់មកញ៉ាំមួយសាច់មាន់ញ៉ាំមួយនំប៉័ងមួយបន្លែមួយអីហ្នឹងហើយថៃហ្នឹងពេលអាំងញ៉ាំឆ្ងាញ់មែនតើព្រោះយើងស្ទូចភ្លាមអាំងភ្លាមអញ្ចឹងសាច់វានៅស្រស់វាមិនថៃខ្លាសទេសាច់វាឡើងផ្អែមឡើងឆ្ងាញ់ហើយដល់ពេលល្ងាចអង្គុយមើលព្រះអាទិត្យលិចឡើងព្រះអាទិត្យលិចលើសមុទ្រឡើងស្អាតអង្គុយមើលហើយសកម្មភាពក្នុងហ្នឹងមានតម្រើផ្កាថ្មដូចលើកមុនដដែលពេលល្ងាចតម្រើផ្លែងថនដដែលហើយចន្លោះពេលហ្នឹងគឺរំនៅលើទូកហ្មងចាក់ចម្រៀងរំគូទូកហ្មងហើយទូកហ្នឹងវាទៅលឿនណាស់តែពេលយើងជិះមកវិញហ្នឹងពេលល្ងាចជិះចូលជិះចូលទៅកន្លែងកំពង់ផែយើងវិញណាទូកហ្នឹងឡើងឡើងស៊ុបស៊ុយក្នុងនេះរំលើទូកហ្នឹងអត់មានដួលតើអូដល់ក៏រំហ
ើយពេលមកវិញខ្ញុំជិះអាទូកដែលខ្ញុំទិញសំបុត្រដបងទូកវិញធំហ៎ហើយនៅក្នុងទូកហ្នឹងអ្នកក្អួតឡើងប្រហែលនេះវារបៀបថានៅខាងក្នុងហ្នឹងវារបៀបវូហ្សោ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 ហើយខ្ញុំនឹងកុយខាងក្រោយខ្ញុំមានអីប៉ុណ្ណឹងលហើយស្រួលសុបាយដល់ពេលឡើងទៅមានអារម្មណ៍ថាជិះ roller coaster អញ្ចឹងហើយអង្គុយក្បែរម្នាក់ស្រីចិននោះអង្គុយប្រាអង្គុយធំមុខកាន់សំបងមួយក្អួតហើយខ្ញុំឡើងហើយខ្ញុំឡើងទៀតរយៈពេល4ថ្ងៃហ្នឹងគឺដើរនៅលើកំពង់សោមកជាមួយនឹងកោះរងឡើងខ្ទេចខ្ទីហើយហើយខ្ញុំនឹងទៅម៉ាសាទៀតកោះរងហ្នឹងលើក្រោយគឺទៅជាមួយទឹកនៅបាតសមុទ្រប៉ុន្តែឥឡូវហ្នឹងគឺត្រូវរៀនមុជទឹកឲ្យចេះសិនអញ្ចឹងបបិសោនៅលើកោះរងហ្នឹងគឺសុបាយខ្លាំងមែនតើព្រោះអីវាជាលើកទី1សម្រាប់ខ្ញុំទៅតាំងទៅកោះរងហ្នឹងតាំងពីជិះម៉ូតូទឹកតាំងពីជាមួយទឹកមើលផ្កាថ្មតាំងពីជាមួយទឹកមើលអំបិលបែកក្រោមទឹកហ្នឹងហើយសកម្មភាពផ្សេងផ្សេងទៀតគឺសិតតែលើកទី1សម្រាប់ខ្ញុំដូចចឹងខ្ញុំសុបាយមែនតើទៅប្រហែលថ្ងៃហ្នឹងភ្នំពេញសៀមរាបកំពង់សោមខ្ញុំថត3កន្លែងហ្នឹងហើយនៅសល់ប្រហែលកន្លែងទៀតចាំមើលខែក្រោយខ្ញុំអត់ដឹងថាខ្ញុំត្រូវទៅខេត្តណាបន្តទៀតទេអញ្ចឹងវីដេអូនេះគឺមានប៉ុណ្ណឹងហើយអរគុណអ្នកទាំងអស់គ្នាខ្លាំងមែនតើចំពោះការចំណាយពេលវេលាតាមដានទស្សនាអញ្ចឹងជួបគ្នានៅក្នុងវីដេអូក្រោយទៀតMano arriba, cintura sola, da media vuelta. Let's go. Yes. Yes, the box. One more, huh?How do you feel? ដៃគ្នាធម្មតាធ្វើងើបកេះគ្នាកេះអីចឹងហៅវាយអូនគូតមួយចឹងHa ha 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 ha